ខដ្ឋីវណ្ណៈចេញមកសុំទោសចំពោះការប្រព្រឹត្តពីពេចនិងសេចក្តីថ្លៃថ្នូររបស់អ្នកសាព័រមីននៅក្នុងពេលថ្មីថ្មីដែលមានវិវិជ្ជាបងប្អូនជាទីគោរពរាប់អានលោកភីវណ្ណៈដែលនៅពេលកន្លងទៅមានការប្រមាថបិះងាយជាទូទៅសម្រាប់អ្នកសាព័រមីនជាពិសេសដោយលោកមិនបានជេរឬក៏មិនបានថាចំពោះអ្នកដែលប្រព្រឹត្តនោះទេ ករណីនេះនេះហើយផងដែរបានធ្វើឲ្យអ្នកសារពរមានដែលមានវិជ្ជាជីវៈនិងអ្នកសារពរមានផ្សេងផ្សេងទៀតការຕົកមិនសົບចិតដោយយល់ថានេះគឺជាការប្រមាថមួយទូទៅអំពីសំណាក់លោកផៃវណ្ណាដែលត្រូវបានគេស្គាល់ថាជាចាងវ៉ាងសារពរមានផៃវណ្ណញូលោកផៃវណ្ណាដែលជាអ្នកសារពរមានលបីឈ្មោះម្នាក់ឲ្យតែងតែកឋាទីទី3នៅលើបណ្ដាញតំណឹងសង្គមជាពិសេសនៅរឿងរ៉ាវទាំងអននេះពេកក៏ឡងទៅ អៃឡានីចុងក្រោយនោះលោកមានតែពាក្យសុំទោសតែប៉ណោះពាក្យចាស់លោកតែងតែប៉ុលមិនខុសមែនរនៀបបាក់យករនៀបជួដល់ពេលសម្តីហូគ្មានអវ័យក្រៅពីពាក្យសុំទោសនោះទេពពាន់ជាមួយនឹងរឿងនេះដូចនេះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe នឹង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តថែមទៀតលោកភៃម៉ាណាដែលជាជើងខ្លាំងម្នាក់ នៅក្នុងមួយរយៈចុងក្រោយនេះត្រូវទទួលរងនឹងការរិះគន់យ៉ាងចាស់ដៃអំពីស umn ាក់ក្រមអ្នកសាព័រមីនជាពិសេសរហូតដល់មានការប្តឹងទៅកាន់ក្រសួងព័រមីនដើម្បីឲ្យจัดការដកអញ្ញាតបានរបស់លោកភ័យវណ្ណៈថែមទៀតផងក្រោយពេលដែលមានការប្តឹងនោះផងដែរស្របតែនៅពេលថ្មីថ្មីនេះអញ្ញាតបានរបស់លោកភ័យវណ្ណៈមិនត្រូវបានដកហូតទេហើយលោកភ័យវណ្ណៈក៏បានចេញលិខិតមួយច្បាប់សុំទោសជាសាធារណៈ នៅក្នុងនោះផងដែរលោកផៃវណ្ណាបានចេញលិខិតសុំតពូនៅក្នុងករណីដែលបំភៀនទៅលើវិជីវៈសាពរមៀននិងទទួលនៅកំហុសខុសគងដោយអាចចេតនាដែលបានប្រព្រឹត្តនៅពាក្យពេចអសរੂពដែលធ្វើឲ្យប៉ះពាល់ដល់ក្រមវិជីវៈសាពរមៀននិងអ្នកសាពរមៀននិងជីវភាពដែលអ្នកគោរពតាមក្រមសិលធម៌វិជីវៈនៃសាពរមៀនបើយោងទៅតាមលិខិតសុំតពូ ថ្ងៃទី3ខែតុលាឆ្នាំ2023ដែលមានឈ្មោះនិងក៏ដូចជាហត្ថលេខារបស់លោកផៃវណ្ណចាងវ៉ាងអង្គភាពគិរិយាតម្ពួរផៃវណ្ណញូនិងចេងលិខិតសំតោក្នុងគ្រប់ជំរាបជូនឯកឧត្តមរដ្ឋមន្ត្រីក្រសួងពលរដ្ឋមេត្តាជ្រាបថាកាលពីថ្ងៃទី18ខែកញ្ញាឆ្នាំ2023ខ្ញុំបានបានទទួលបាននៅសេចក្តីប្រកាសពលរដ្ឋរបស់កាស៊ីណូ មួយដែលមានឈ្មោះថា Top Diamond ដែលតាមរយៈក ਨੇ នៃ Facebook ឯឥដាមខៀវកញ្ញរ៉ិតដែលនៅក្នុងសេចក្តីប្រកាសព័ត៌មាននោះខាងកាស៊ីណូបានរៀបរាប់ថាអំពីអ្នកសាព័ត៌មានចន្លោះពី700ទៅ900អង្គភាពបានមកសុំលុយពីកាស៊ីណូហើយខាងកាស៊ីណូមិនមានលក្ខទីផ្ដោះជូនតទៅទៀតនោះទេដោយសាតែមានច្រើនពេកបន្ទាប់ពីឃើញសេចក្តីប្រកាសព័ត៌មានបែបនេះ ខ្ញុំនឹងឯក៏មានការៀនខ្មាស់យ៉ាងខ្លាំងនៅក្នុងនាមជាអ្នកសាព័រមីនអាជីពម្នាក់ហើយបានធ្វើសេចក្តីអត្ថាធិប្បាយអំពីបុគ្គលទាំង7ទៅ900អង្គភាពនោះហើយបានធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូរដល់អ្នកសាព័រមីននិងស្ថាប័នដែលមានទាំងមូលនិងបានស្នើឲ្យក្រសួងព័រមីនមានវិធានការចំពោះបុគ្គលខាងលើនៅក្នុងពេលអត្ថាធិប្បាយ នឹងខ្ញុំបាទនឹងបាននិយាយដោយប្រើពាក្យពេចន៍មិនសមរម្យដែលធ្វើឲ្យប៉ះពាល់ដល់ក្រមសីលធម៌វិជ្ជាជីវៈសាព័រមីនហើយអ្នកកសែតដែលពាក់ព័ន្ធជាមួយនឹងកសែតដ่าសម្លុយចម្រិតដីឡាននិងដឹកឈើនិងដឹកឈូកសត្វសឹងតែជាអ្នកកសែតខ្ចប់មុំមីសម៉ូនូនៅក្នុងន័យនេះខ្ញុំបាទសូមទទូលគំហុសឆ្កងដោយអាចចេតនាដែលបានប្រប្រា អ្នកដឹកសម្ដីអសរុដែលធ្វើឲ្យប៉ះពាល់ដល់វិវិជ្ជាសាព័រមាននិងអ្នកសាព័រមានអាជីពដែលគោរពតាមក្រមសិលធម៌វិវិជ្ជាផងដែរបាទយងតើតាមការបញ្ជាក់ដូចជអ្នកខ្ញុំបាទសូមធ្វើការសំទោចំពោះក្រសួងព័រមានព្រមទាំងអ្នកសាព័រមានដែលមានវិវិជ្ជាត្រឹមត្រូវជាមួយនឹងគ្នានេះខ្ញុំបាទគឺសូមគោរពសនស្មឯកឧត្តម រដ្ឋមន្ត្រីក្រសួងពលរដ្ឋមេត្តាមានវិធានការដោយម៉ឺងម៉ាត់ចំពោះបុគ្គលដែលប្រព្រឹត្តកាតកាសែតជាពិសេសក្រុមអ្នកកាសែតចំនួន7ទៅ900អង្គភាពខាងលើដោយក្តីអនុគ្រោះផងចុះដូចចំណោព័ត៌មាននេះមានប្រណងដើម្បីទៅទស្សនានៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like